ណាសូមអនុមោទនាជ្រះថ្លាក្នុងថ្ងៃនេះគឺជារាត្រីថ្ងៃសិលបើដែលពុទ្ធបរិស័ទបងប្អូនប្រុសស្រីគ្រប់រូបទាំងអស់បានអញ្ជើញមកបូជានៅប្រទីបគួរឲ្យជ្រះថ្លាណាញាតិញោមពុទ្ធបរិស័ទឃើញអឺមានទានមានការបូជាផ្កាក៏ដូចជាការនមស្ការចំពោះគុណបរតនត្រ័យបើនៅក្នុងពេលរាត្រីថ្ងៃសិលនេះអញ្ចឹងយើងតាំងចិត្តនមស្ការសង្ខេបចំពោះគុណបរតនត្រ័យទាំងអស់គ្នាណានមោពុទ្ធាសៈនមោពុទ្ធាសៈនមោពុទ្ធាសៈបន្តមកយើងតាំងចិត្តផ្សាយមេត្តាចិត្តដល់ពួកសត្វទាំងឡាយថាទុក្ខបត្តាចនិតទុក្ខាភយបត្តាចនិភយសោកបត្តាចនិសោកាហន្តោសាភេពិបានិណោសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាសត្វបាត់នៅសេចក្តីទុក្ខទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់នៅភ័យទៅដែលដល់នៅសេចក្តីសោកសូមឲ្យជាសត្វបាត់នៅសេចក្តីសោកទៅសូមអនុមោទនាអនុមោទនានៅក្នុងការផ្សាយមេត្តាចិត្តក៏ដូចជាការនមស្ការក៏សូមអនុមោទនា។